Radio Free Asia. Vetika neak sdaap vutchiu Azi Serai. Ka phlak pdo baep na da. Ba sana chi vithianaka robos kanapak sampuan dabei bajie thapatai yok te anuvat at ban na. Khnyom tha kanapak na ko at ban na. Pi pru ke at dai kit ku pi reung ka ko sang ton tien manuh ve. Ba. Mien te kanapak sampuan dabei bajie thapatai muoy kit yang nang. Kit reung nang khlang na. Hai bơ bộ dương đã chỉ nhắc kịch rừng nâng khăng bằng nâng hói ná. Rồi hai dương thư ạc cá đấy, cả nạp bạc ná có thư ạc cá đấy. Còn ông bên bà chạy bọn này, dương bàn bật đốc khám bên mà chậm luôn rồi chá. Hai dương thư cá tờ tam xa mắt tập hiếp nâng lạc tập hiếp bỏ dương. Nẹ nà miên lưới chui lưới, nẹ nà miên cầm láng, nẹ nà miên bà nhá chui bà nhá. Dương bà mô lưới bì bà chia bà rốt đại quát miên lưới, dơ máu, dương chun côn khám bên nâng tờ riêng, bà đốc bà đà. Lúc ác tam đàn mưu tu rồi tu thả ta côn ngon chul bó cả nạp bạc xâm quan nằm bây bà chia tập tái chul mùi bụi nè thông thông on ăn dàng mạch là. Nú cứ chia rút hiếp khlắc khlắc đai bằng hai ẩm phí ca vật khắc rồi bó cả nạp bạc xâm quan nằm bây bà chia tập tái từ lưu bụi dụ của chul thằng ọt nằm bây triêm lẹ cả nạp nằm bây đầy dương sinh nào. Ba ca riêp chom đòi miên ca dụt đăng cho mùi nâng ca đánh nhà chất bản năng rồi bó cả nạp bạc xâm quan nằm bây bà chia tập tái rồi cho hai dương thư bà ra cháy cả nạp bạc nàng thư bà ra cháy đại rừng ca cái tầm rung rõ tạp bà sát thiên nặng. Okay. Chúng nói tí bẩm bẩn, lúc chọn ở miền ca bỏ chân nào bắt đầu. Ta hẹn ấy mà lúc chọn ở miền ca bỏ chân nào bắt đầu. Sầm khăn bật ná. Nhưng khơi sắp thằng ngày này, miền mê phủ, miền mê khủ, miền cho vai sọc. Mà chùm đuôn á, có áp bên chân mùi rõ tha với bà ấy. Bạn ta đã sao tầm nãy anh tôi là tí bỏ quát này, chỉ bị xét cứ mê khủ, nhưng mưa khơi thằng miền ca bỏ chân nào. Bạn ta khăn ông rương chạy sợ đáy nhá, quát kì bỏ chân nào đòi bãi, mẹ bỏ chân nào quát ấy. Bà mê khung nâng mình bẩm ra chăn tiệm rồi bỏ cả nạp bạc đại chinh national tới cái độ quạt bán á. Còn tháng ta cả nạp bạc đại chinh national. Sau mẹ cả nạp bạc chăn national nâng á. Ta mê khung nâng thư vơ mình xa á. Mình xa rộp cho mùi nâng chăn tiệm bỏ bạc cái độ cháu lại. Thư vơ ở miên ca lục đầy. Pi giả tha ban khẳng lứa tờ lứa rõ tạ ba xa thiên nạ. Đã nơi chất bà chia bà rõ tòa. Thu bây quát mình chọn thư vơ tạm bạc quạt thờ thật vơ đó xa ấy. Nâng đòi xa khung bó chân nào, bần tay bó chân nào ta bà bọn xa bà mát, còn nơi ta ảnh tập bộ bằng dụ đoàn tay, hay nâng mê bạc bà chán, còn nơi ta ảnh miên ảnh tập bộ ta lươn mê khung mê. Sọc, sọc chặt tăng tiệt, khát chặt tăng tiệt. Chẳng, rọt tha bị bà nâng, lúc đáy ta đó khổm. Nhi ạ bạc lúc đó mua là tháng này, đại bạc bà thoa lọ, rọt bà bà tiệt khám ai dương thở bạch bạc. Đôi ngoan liếp bó xa ngay ta xa miên bạc nâng. Lúc xa mai anh tịch mứ. Bà xa nà chỉ dương miên ca bó chân nào đòi tòa cho mục. Mẹ phù, mẹ khung, mẹ sọc, mẹ khai rút hay tầm lẹ vĩnh đòi bà chìa bà rốt đòi sao nè dụ ra bà trái mình lúc đây. Xua bà chìa bà rốt có tất cả chương gần áp bạc ná. Bà mẹ phù, mẹ khung, tầm ổn chìa tầm nàng chẳng tẹo bà bà chìa bà rốt. Hà sắp bà rối bột mũi khăn ông phù mừng. Và bà thoa đò lò, xa chật phía, phía cái đây phía, phía tà đạp phía, chìa bà ông chìa bà ôn khăn ông khu xa khăn ái cát biên vĩnh. Sắp ngày này cực bạc nâng chặt tục đôi chìa chung liếp mòn, liếp mộc mòn chẳng. Bạc nâng, tục bây quát mình chóng á, có quát thở tạ thứ. Dương khương, ất tì bố này bà quán bọt chân nào. Đại bọt chân nào ai bạc hai nâng bà quán chặt tăng bì lưu nâng thua ở khu ở vạc bà thua. Là ô rồi bọc mái phó. Thua ở nhạc càng càng nghe bà tế chết nâng quạt khá khá lẹ tầm này nhá. Quạt chết thật xâm lăng tờ nhạc khổm nâng ai tám đàn xâm lạc chân nào. Phùm nâng tờ khang nà màu khang này. Đó bây dương mưa khương ca lục đại đầm bày tiềm tía. Ở miên ca tăng nơ giang dù này ca ca nằm nạch bọc quạt. Dương mưa khương thả ô. Miên chùm nọt muối. Đại thua ở quạt ạ nờ quạt. Cả rộng lộp này bỏ qua từ đó là thả bán càng khổng bán. Chẳng bán gì dưỡng riêng trong dưỡng ca tìm bằng phần rồi bỏ dưỡng cứ bỏ cho nó mê phu mê khô mê sọc mê khát bỏ lại bởi chìa bắt huê. Tầm lẽ bình lại bởi chìa bắt này dụ đoàn mình thấy mình ca tạm thuộc khổ trời. Trong phút tầm năng tự ổn hướng thế. Bà, chúng nói tìm bằng bấy tạm phật lục khâm Vietnam xa miền bà xa hát. Cứ thả trong ở miền ca bỏ cho nó ai cả tạ niềm. Chúng mình đang bình xua tiếp bắt này xùm nua bọc chúng này là dừng chọp ai. Chọp đại dừng khép dừng ca tàng phẩm bầy. Nhưng chúng chẳng xua xùm nua đại tây tiệt. Sẽ đáp lục khâm Việt Nam miền bà xa tới hạ đôi chìa lục play bí nẹ đại tây. Bạn là play giang na gần đau chúc chúng chẳng xua thật ta lục dục nẹ ná đại chìa role model. Chìa bình nục cùng rù. Rư mùi có chìa chân cùng rù đại dục lục ai dục cùng rù tam. Rư mùi có kết khinh luôn ai tưởng không? Nhóm bình chất cứ bình chất đòi phần này. Mà nếu không được mà hát thăm mạng con tí nhóm bình chất tình yêu. Abraham nhóm tin chất tình yêu. Lúc Nelson Mandela nhóm bình chất tình yêu. Martin Luther King nhóm bình chất tình yêu. Bởi lúc xưa nhóm thả bậc quân nà chìa màu đá. Nhóm thả nhóm bản miền màu đá lê. Nhóm bình chất chẳng đọc ná nhóm dô mà chẳng bạc chụp nè. Rương thông trên kia bằng phót. Nhóm nơi mình dô sọp cho mùi nâng chuẩn là bay nông lục nâng cứ rương sạc sạc.
ខ្ញុំឃើញថាពួកគេមិនច្បាស់លាស់អំពីរឿងច្បាប់ធម្មជាតិហើយនឹងសាសនាមនុស្សខ្ញុំគេហៅមនុស្សអត់សាសនាក៏ថាបានដែររួចផុតពីសាសនាខ្ញុំអត់មានសាសនាទេប៉ុន្តែលោកខាងដូចជាយកទ្រឹស្ដីពុទ្ធសាសនានឹងយកមកឃោសនាយកមកបដោះដល់អ្នកដែលគ្រប់គ្រងលោកនឹងសម្បើមណាមកពីយើងយល់ច្រឡំថាទ្រឹស្ដីរបស់ពុទ្ធមេរៀនរបស់ពុទ្ធជាសាសនាបានជាយើងហៅថាពុទ្ធសាសនាអញ្ចឹងបានខ្ញុំចេះតែនិយាយថាគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យកំពុងតែបោសសម្អាតគេហៅគ្រឿងពលិពូតគ្រឿងពលិពូតមានអ្នកគ្រឿងសៅម៉ងរុំជុំវិញមេរៀនមានសាសនាមេរៀនការបង្រៀនរបស់ពុទ្ធបោះវាស្អាតដើម្បីយកមេរៀននឹងមកបង្រៀនមនុស្សវិញពុទ្ធមិនមែនសាសនាឯងខ្ញុំថាពុទ្ធមិនមែនសាសនាឯងហើយខ្ញុំថាអញ្ចឹងតាំងពីចេញមកពីគណៈបកសំនឹងស៊ីម៉េះគេនិយាយថាវាសនាឯងកុំនិយាយប៉ះពាល់រឿងសាសនាយើងធ្វើនយោបាយបើធ្វើអញ្ចឹងអត់បានស្លឹកឆ្នោតទេបើសនាឯងការពារតែពុទ្ធសាសនាវាសនាឯងត្រូវប្រឆាំងជាមួយពួកមូស្លីមត្រូវប្រឆាំងជាមួយនឹងពួកយេស៊ូវបាត់ស្លឹកឆ្នោតក៏បាត់ស្លឹកឆ្នោតយើងអត់ឈ្នះទេខ្ញុំនិយាយប្រាប់គាត់វិញថាអត់យល់ពីខ្ញុំអត់យល់ពីខ្ញុំខ្ញុំអត់មានមរោការគាំទ្រចំពោះខ្ញុំទេខ្ញុំអត់មានមកនិយាយឲ្យគេស្រឡាញ់ទេខ្ញុំឃើញមនុស្សឧបមាថាមលានអ្នកដើរទៅខុសខ្ញុំទៅចាប់ទាញមកបយលចាប់ទាញមកបយលបយលបាន1មកបយលបយលបាន2មកខ្ញុំសប្បាយចិត្តខ្ញុំនិយាយថាម៉េចទេកុំអីងាប់ទាំងអស់កុំមកខ្ញុំទាញបាន2កុំអីងាប់ទាំងអស់ប៉ុន្តែមុនខ្ញុំទាញបាន2ខ្ញុំនិយាយទៅវាប៉ះពាល់ដល់ផ្សេងផ្សេងគេខឹងហើយពួកអីខ្ញុំមិនមែនរកការគាំទ្រខ្ញុំទេណាខ្ញុំមកអនុវត្តតាមទស្សនៈរបស់ខ្ញុំខ្ញុំយល់ថានឹងខុសហើយអញ្ចឹងបានខ្ញុំបញ្យល់សកលជាលទ្ធផលដែលបង្ហាញឲ្យឃើញពីការខិតខំហើយខ្ញុំយល់ថាយល់ត្រូវមូស្លីមក៏គ្រប់គ្រងយើងគាត់ថាបងឯងតាំងពីស្ដាប់ហើយយល់ភ្លឺរឿងសាសនាមូស្លីមគ្រប់គ្រងខាងយេស៊ូវក៏គ្រប់គ្រងមកទៅជាក្រុមមួយគេហៅក្រុមអត់ក្រុមមានន័យថាក្រុមដែលវាយល់ដល់ពេលអញ្ចឹងបានជាខ្ញុំយកមេរៀនរបស់ព្រះពុទ្ធនឹងមកនិយាយច្រើនពីព្រោះខ្ញុំយល់ថារឿងរស់សន្លឹកឆ្នោតតែរឿងអីຕົកម្ដុំខ្ញុំនិយាយពីរឿងត្រឹមត្រូវសិននិយាយពីរឿងថាតើមនុស្សគួរតែរស់នៅយ៉ាងម៉េចយ៉ាងម៉េចខ្ញុំយល់ថាអាភាពត្រឹមត្រូវហ្នឹងគឺជាកម្លាំងស្រូបទាញបំផុតទៅរកមនុស្សដែលគ្រប់គ្រងយើងកាលណាយើងធ្វើតែគិតតែពីភាពត្រឹមត្រូវដោយមិនគិតដល់សន្លឹកឆ្នោតអាភាពត្រឹមត្រូវរបស់យើងហ្នឹងវាស្រូបទាញមនុស្សល្អល្អមកកាន់យើងជាពិសេសគឺមនុស្សដែលមានខួរក្បាលពិចារណាមុនប៉ុន្តែបើយើងផ្ដោតទៅរកតែស្លឹកឆ្នោតយើងអាចមានអំពើទុច្ចរិតហើយខ្ញុំជឿជាក់ថាអ្នកដែលផ្ដោតទៅរកស្លឹកឆ្នោតគឺចង់បានផលប្រយោជន៍ផ្ទាល់ខ្លួនយ៉ាងហោចបំផុតក៏មុខមាត់ដែរលោកវិស្នាបើសិនជាមិនសូវជាចង់បានស្លឹកឆ្នោតឬមិនសូវចង់បានមុខមាត់ទេតើការបង្កើតជាអង្គការបណ្ដុះបណ្ដាលអាចសំរុំចំពោះការងាររបស់លោកបើលោកអាចដោះស្រាយចម្ងល់របស់ខ្ញុំបានខ្ញុំអាចបង្កើតដំណឹងបានធ្វើម៉េចឲ្យមានយន្តការ8ចំណុចក្នុងរដ្ឋាភិបាលធ្វើម៉េចលោកទៅរកគណៈបកណាផ្សេងឲ្យយកយន្តការ8ចំណុចខ្ញុំបង្កើតអង្គការក៏បានដែរហើយយកអិយ្យាប័ត្រនយោបាយរបស់យើងទៅផងធ្វើម៉េចកុំឲ្យមានគ្រោះថ្នាក់ដល់ប្រជាពលរដ្ឋអ្នកចូលរួមនិយាយរួមយករូបរាងរបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យមិនសំខាន់ទេរូបរាងរូបជួងរូបអីហ្នឹងប៉ិនយកខ្លឹមសារចំណុច4ទី1គឺគោលដៅមាតុភូមិមួយដែលពួកយើងរួមនៅដល់ស្មារតីនេះក្នុងភាពជាម្ចាស់តែធ្វើឲ្យបានសម្រេចឲ្យយន្តការ8ចំណុចទី2អរិយាប័ត្រនយោបាយដែលឈលលើបាតគ្រឹះសុចរិតទី3គឺចំណុចចាប់ផ្ដើមគឺការប្រមូលកម្លាំងរបស់ប្រជាពលរដ្ឋគ្មានប្រជាពលរដ្ឋនឹងអត់ចូលរួមមកចាំតែយកលុយយកកាក់អីអត់ទេគឺចូលរួមនិងទី4គឺការកសាងលក្ខណៈនៃធនធានមនុស្សថ្មីឲ្យតែលោកដោះស្រាយចម្ងល់ខ្ញុំនឹងបានណាខ្ញុំទៅធ្វើអង្គការភ្លាមពីព្រោះយើងត្រូវការមាតុភូមិមួយដែលពួកយើងរស់នៅដោយស្មារតីគ្នាក្នុងភាពជាម្ចាស់យើងមិនមែនអត់ចង់បានយន្តការ8ចំណុចយើងទៅដាក់ក្នុងស្ថាប័នរដ្ឋទេគឺយើងចង់បានអាហ្នឹងដល់យើងចង់បានអាហ្នឹងហើយបានជាយើងយកអាហ្នឹងទៅឃោសនាប៉ុន្តែខ្ញុំនិយាយហើយនិយាយទៀតណាការឃោសនាមិនមែនការរកស្លឹកឆ្នោតទេណាគឺជាការរកការគ្រប់គ្រងកំណត់ដើម្បីអីដើម្បីបង្ហាញអ្នកដែលចេញទៅឃោសនាឲ្យដឹងថាបយលតិចទៅអូសទាញរឿងអីផ្សេងតិចទៅសម្លុតគម្រាមកំហែងតិចទៅទិញស្លឹកឆ្នោតឲ្យអ្នកដែលចេញទៅឃោសនាទាំងអស់រត់ត្រង់ជួរគេថាមេដឹកនាំខ្លាំងមិនដែលមានកូនតបខ្សោយទេហើយកូនតបដែលខ្លាំងគឺកូនតបដែលយល់អញ្ចឹងបានពេលដែលឃោសនាម្ដងគឺយើងនិយាយបយលគ្រួសាររបស់យើងឲ្យយល់ថាការចេញទៅឃោសនានយោបាយមិនមែនជាការទៅរកស្លឹកឆ្នោតទេគឺទៅការរកការគ្រប់គ្រងកំណត់ដើម្បីបញ្ជាក់ថាបយលអត់មានអីផ្សេងទេថាម៉ែឯងប៉ុន្តែនៅពេលដែលគេយល់គេគ្រប់គ្រងគេបោះឆ្នោតមានន័យថាលោកទៅរកស្លឹកឆ្នោតដូចគ្នារកស្លឹកឆ្នោតមានន័យថាធ្វើគ្រប់បែបយ៉ាងស្លឹកឆ្នោតមែនប៉ុន្តែស្លឹកឆ្នោតមកស្លឹកគឺជាការគ្រប់គ្រងកំណត់អូលោកវាសនាលោកឯងនិយាយត្រូវខ្ញុំបោះស្លឹកឆ្នោតមកស្លឹកគ្រប់គ្រងកំណត់របស់លោកឯងប៉ុន្តែបើមួយថាកូនអើយ
con ơi mãi trái lưới con anh à lấy bực con anh bỏ nó mãi bỏ anh mà sạc đai anh đang xây kia nè nè sạc nào thấy nó bên đâu cao con tôi cầm đất đi chắc bao nhiêu tham mà đô cung với chia này vô bài rồi bỏ cái nắp sầm quan làm bài chia tập tái chờ vấn đề là tập hợp sầm ra trong cái ấy miền này thà trong bán sạc nào đôi kia con tại thà bạc con tại thà vị thị xác khó kia sạc nào đa chỉ ca quan tôi cầm đất bởi sạc nào chẳng cứ vô sạc nào nó cứ chơi sạc nào thầm thở ពីពួកក្នុងសង្គមប្រជាធិបតេយ្យគណៈបកនីមួយនីមួយត្រូវបង្ហាញអំពីរូបរាងខ្លួនផងអំពីខ្លឹមសាររបស់ខ្លួនផងដើម្បីឲ្យអ្នកស្ដាប់គេយល់ឬគេបោះឆ្នោតឲ្យនេះក្នុងន័យត្រឹមត្រូវបាទប៉ុន្តែឥឡូវក្នុងន័យអត់ត្រឹមត្រូវគេធ្វើអីខ្លះមានទិញកម្រាមកំហែងគណៈបកប្រឆាំងអត់អាលបំផ្លើបំផ្លោងអួតអាងឧបមាថាខ្លួនឯងហែ2000ឯងថា20000ដើម្បីអូយកសិលឹកឆ្នោតដូច្នេះនិយាយសរុបទៅគឺថាលោកក៏ទៅឃោសនាដើម្បីបានចង់បានសិលឹកឆ្នោតដែរប៉ុន្តែបានដោយត្រឹមត្រូវឲ្យគេគ្រប់គ្រងកម្រិតលោកបាទគ្រប់គ្រងកម្រិតហ្នឹងអូខេអញ្ចឹងខ្ញុំសួរសំណួរមួយទៀតពាក្យស្លោកទិសស្លោករបស់លោកលោកថារួមគិតរួមធ្វើរួមទទួលខុសត្រូវហេតុអីបានជាលោកជ្រើសរើសយកចំណុច3ហ្នឹងមកហើយអាចំណុច3ហ្នឹងវាតាក់ទងទៅនឹងលទ្ធិប្រជាធិបតេយ្យបែបណាដែរដូចខ្ញុំនិយាយខាងដើមអញ្ចឹងមាតុភូមិមួយដែលពួកយើងរួមដឹងដោយស្មារតីភាពគ្នាក្នុងភាពជាម្ចាស់គឺជាសង្គមរបស់ពួកយើងទាំងអស់គ្នាខ្ញុំសូមបញ្ជាក់កន្លែងហ្នឹងមាតុភូមិមួយដែលពួកយើងរួមដឹងដោយស្មារតីភាពគ្នាមិនស្មារតីគ្នាណាស្មើគ្នា1 kg/1 kg ដែលពតចឹងហ្នឹងស្មើគ្នាពាក្យថាស្មើភាពគ្នាមានន័យថាអ្នកណាធ្វើច្រើនបានច្រើនអ្នកណាធ្វើតិចបានតិចឥឡូវអត់ស្មើភាពគ្នាណាកូនអ្នកធំអត់ចេះអីផងអ្នកខ្លះតែស្អីប្រសាអត់ផងប៉ុន្តែស៊ីមានហេតុអីពីព្រោះគេដាក់ឈ្មោះកូនគេទៅក្នុងក្រុមហ៊ុនមិនអីទៅវាអត់ស្មើភាពគ្នាពាក្យថាស្មើភាពមានន័យថាឱកាសស្មើគ្នាមិនមែនដូចស្មើប៉ុលពតទេណាមាតុភូមិមួយដែលពួកយើងរស់នៅដោយស្មើភាពគ្នាក្នុងភាពជាម្ចាស់បើនេះគឺជាសង្គមរបស់ពួកយើងចំណុចចាប់ផ្ដើមគឺត្រូវតែការចូលរួមខ្ញុំលើកជាទស្សនៈមួយថាបើអ្នកទាំងអស់គ្នាអត់ចូលរួមណាអ្នកទាំងអស់គ្នាមិនគួរមានចំណាយក្នុងការបានទេសំអត់សោយគិលគាត់ថាត្រូវបើអ្នកទាំងអស់គ្នាមិនចូលរួមណារួមទាំងលោកផងអ្នកមិនគួរមានចំណាយក្នុងការបានទេទាំងអស់អញ្ចឹងបើអ្នកយល់ថាគោលនយោបាយរបស់គណៈបកសម្ព័ន្ធនឹងមិនល្អអញ្ជើញសួរមួយមួយហេខ្ញុំមានគណៈបកមួយទៀតខ្ញុំគាំទ្រជាសិទ្ធិរបស់លោកប៉ុន្តែបើសិនណាជាលោកថាខ្ញុំអត់គិតគូរពីរឿងនយោបាយអីទាំងអស់ខ្ញុំគិតតែពីរោស៊ីខ្ញុំចង់សួរថាតើអ្នករស់នៅកន្លែងណានៃផែនដីអ្នករស់នៅកន្លែងណាអ្នករស់នៅលើមេឃលើមេឃក៏មានគេគាំក៏មានជារបស់គេដែរអញ្ចឹងចង់និយាយថាម៉េចចង់និយាយថាបើនេះជាមាតុភូមិរបស់យើងសុខក៏សុខទាំងអស់គ្នាទុកក៏ទុកទាំងអស់គ្នាចំណុចចាប់ផ្ដើមគឺត្រូវតែប្រជាប្រដ្ឋអញ្ចឹងបានយើងដាក់ថារួមគិតរួមធ្វើហើយរួមទទួលខុសត្រូវផងគណៈបកសង្គ្រោះជាតិគេថាម៉េចបោះឆ្នោតឲ្យចំផ្ដាល់អំណាចជូនប្រជាហ៎បោះឆ្នោតឲ្យខ្ញុំឲ្យចំមកខ្ញុំផ្ដាល់អំណាចជូនប្រជាគណៈបកយើងអត់មានបោះឆ្នោតឲ្យចំផ្ដាល់អំណាចទេពួកយើងទាំងអស់គ្នាទៅទាំងវងតែបានអំណាចគឺបានណាបានទាំងអស់គ្នាណាអត់មានបោះឆ្នោតឲ្យចំព្រោះខ្ញុំផ្ដាល់អំណាចទេគណៈបកប្រឆាំងក៏សារនិយាយប្រះសម្ដែងថាជួយខ្លួនឯងសិនបាត់ប្រះជួយតាមក្រោយអញ្ចឹងបោះឆ្នោតទៅគណៈបកសង្គ្រោះជាតិសិនមកចាំគណៈបកសង្គមជាតិជួយក្រោយខ្ញុំជានិយាយផ្ទាល់លេងថាទេដូចមិនមែនជួយខ្លួនឯងសិនបានព្រះជួយតាមក្រោយដូចជួយព្រះសិនណាដូចជួយព្រះសិនបានព្រះជួយតាមក្រោយលោកវិសាហៈដូចជាគិតដល់គណៈបកដតីឥឡូវនេះបើបាននិយាយដល់គណៈបកដតីខ្ញុំសូមសួរសំណួរចុងក្រោយមួយពីព្រោះយើងសល់ពេលតែ1នាទីជាងទៀតទេគណៈបកកណ្ដាលអំណាចពេលនេះគណៈបកប្រជាជនកម្ពុជាពេលនេះបើគិតពីចំណុចល្អរបស់គាត់3ចំណុចដែលលោកតសើមានចំណុចណាដែលគួរតសើគណៈបកកណ្ដាលអំណាចពេលនេះទេតសើសរសើរឃើញចំណុចល្អរបស់គាត់ខ្ញុំតាំងពីនៅក្នុងគណៈបក្សសង្ឃស៊ីខ្ញុំតសើរទឹកចិត្តលោកនាយករដ្ឋមន្ត្រីហ៊ុនសែនណាល្អជាងទាំងពីរទាំងបីខាងគណៈបក្សប្រឆាំងហ្នឹងខ្ញុំណាខ្ញុំឃើញលោកប្រធានសង្ឃស៊ីមិនជាមនុស្សដែលគួរឲ្យគាត់ណាអាចធ្វើការជាមួយបានទេពីព្រោះលោកប្រធានគាត់វាយគាត់ច្រើនណាវាយច្រើនណាតាំងពីហៅអាមេរិកកាំងផ្លោងកាភ្លើងចូលស្អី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 ណាប៉ុន្តែខ្ញុំឃើញគាត់ដដែលអស់ចិត្តទេជាពិសេសគឺនៅពេលដែលខ្ញុំជាប់ជាតំណាងរាជឆ្នាំ2003ឃើញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនណាគាត់នៅតែនិយាយដដែលដដែលពេលនោះលោកសំរងស៊ីគាត់ចង់បង្កើតរដ្ឋាភិបាលចម្រុះលក្ខខណ្ឌចូលទៅក្នុងវាំងណាកាលហ្នឹងលោកសំមនីតិទៀតទេលោកសំរងស៊ីគាត់ចាប់ដៃជាមួយដៃកំប្រះដើម្បីគៀបគាត់ហើយលោកសំរងស៊ីដាក់លក្ខខណ្ឌថារដ្ឋាភិបាលត្រូវតែចម្រុះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់ថានាយករដ្ឋមន្ត្រីត្រូវតែខ្ញុំសំស៊ីគាត់ព្រមប៉ុន្តែគាត់តសេក្នុងអត្តបទគាត់ត្រូវតសេថារដ្ឋាភិបាលត្រូវតែចម្រុះនាយករដ្ឋមន្ត្រីណាក៏បានដែរដើម្បីទុកផ្លូវឲ្យលោកយុទ្ធរដ្ឋមន្ត្រីហ៊ុនសែនចូលមកខ្ញុំឃើញពេលហ្នឹងគាត់ព្រមទៀតដល់ពេលក្រោយមកលោកសំនឹងស៊ីគាត់ថារដ្ឋថាពីយុទ្ធរដ្ឋមន្ត្រីត្រូវតែថ្មីពេលហ្នឹងលោកហ៊ុនសែនគាត់ដូចអស់ចិត្តគាត់ថាយីអានេះអីក៏កលេចក្លុចម៉េះថាប៉ណ្ណឹងហើយដល់ពេលក្រោយមកទៀត
គាត់នៅតែអនុញ្ញាតឲ្យលោកសំនឹងស៊ីនឹងចូលមកស្រុកទៀតនឹងជាចំណុចដែលលោកសរសើរលោកនាយករដ្ឋមន្ត្រីខ្ញុំសរសើរគាត់ទៅនឹងខ្ញុំសរសើរគាត់ថាគាត់មានទឹកចិត្តមួយដែលអនុគ្រោះឲ្យគេបានយើងអស់មកទៅឲ្យលោកវាសនាបើទុកតែនិយាយក៏លេងឮដែរបាទនីតិវេទិកាຕົកមូលរបស់វិទ្យុអេស៊ីសេរីនៅពេលនេះសូមបញ្ចប់តែត្រឹមនេះបាទ